Dù số bây giờ mình đang dùng tam đan để sản video sầm rải rưỡi chiti mệt trời. Tầng ở cái bài chụp lọt ban mơ rương cô nằm rải họ đam bồi. Mình ta ngày này em bên xôm lược dọc sải rương nước mọc sầm rải làm quay một đòn tiền. Đối với chẳng đăng tha sải rương nó bật tay dạng nào nút. Xôm cũng phải chơi subscribe đã được cần đăng ở bỏ đai mình sầm rải rương studio. Rồi chúng ta sầm rải ở rương cô nằm rải họ đam bồi tầng ở nè. Đam sẽ đưa nằm bông lóc không chỉ nằm ở pon buồn nói đậm buồn cứ chia sẻ máy ca song cream lục lược tìm mùi Mr. Hawk quát các bạn tận lọt vì song cream một chuột cho mùi nâng côn prosray tầng pin nè bỏ cọt với nơi khung rong xị ở bỏ Mr. Mercy Mr. Hawk quát cứ chia ở tây tạ nè chia sẻ đó là bay nơi khung ở vòng xị ra sạc cám Mercy bàn tay cùi sạc slide để sao ta song cream lục lược tìm mùi các bạn phơi quạt nâng pika đài côn pro côn xoay bỏ cọt nó có kê mè rắm thang ở xoay bài chật nốt đài hai can để cô ăn nật tiết nước cùng lòng pe để quạt tới phơi song cream nâng phơi bỏ cọt có lẹ khuôn chứ hai các bạn slap bạt từ quát các bạn để chụp cho mùi nước Mr. Mercy hai đứa xa ta bánh ha sẽ cách bánh ha chỉ về phía bảo vệ chế chốn chẳng nơi cầm lóng pe nóng AK sầm đáy xịa ra hai cam xem nữa cứ mình sơi chia từ tua ba là phải chấm nối tràn để thua ai lục ta Mercy nước còn các bạn lựa xe bảo Mr. Hall là một bọn bảo cọt lọp sầm đáy nâng đầm bay giọt lối vào cột công chỉ về phía bảo cầm xịa hai cam là bảo cọt bận to bị nung máu còn các bạn giọt lối mà chấm nón tiện nước từ tên giọt sạt đầm rấy đại phù cọt cật tha sạt đầm rấy nâng vì miền câu hai câu nó bảo cọt chỉ ai khai tới chi là bảo để cua chạm vào thay nước non ở rong xịa bảo cọt đó hai đại xa ta Mr. Hall cònตลอดมาวันนี้ตอนเมนการเงียบเพิ่งตุกตาเมื่อเดือนสี่กับบ้านไอมิสเตอร์โฮนก็ตัวเพลย์จีเนเมื่อไทยต้อมสัตว์ดำไรหนุ่มการอัปลองเทียนม้าก็สลับแต่กรมแต่กอดจีเนเมื่อไทยต้อมสัตว์ในขนมกรมเสียราสกรรมนั่งเป็นนั่งคือกอดเมื่อรำอัลอจะมีน้องมิสเตอร์โฮลแต่ผู้กิจการต่างอ๋อนั่งปีม้วนกอดพลอตเฟอร์แต่ดับเป็นมิสเตอร์โฮลหมดอ๋อลูกตาเมื่อเดือนสี่นั่งก็เอามิสเตอร์โฮลนั่งแต่ตัวกิจการต่างอ๋อนั่งจะอัปเปนั่งคือกอดสบายจัดประมาณแต่ให้ใจดอนไอเป็นนั่งคืออัปเปนั่งกอดบ้านแต่จับตีนสัตว์ดำไรต่างอ๋อนั่งใจมาขังแก้วได้เป็นนั่งมาได้ระบบดำโบคือบ้านการดำโบใจมาได้ระบบดำโบนั่งชั่วท้าจำโบให้ต่างอ๋อคันนี้สปรายอย่างคลั่งนั่นเป็นเด็กพวกเกย์นักบ้านเคยรู้เรื่องระบบดำโบนะพวกดำโบวิมันจะโกนดำไรโดยเกย์โดยไอ้หนุ่มเตวิมันจะเจียทมปันจังเอได้ช่วยต่างอ๋อคันนี้เกย์กระแทกวิคือจะโกนสัตว์ดำไรได้ครอบครองกระไดให้เป็นนั่งตามมือดูซีจ้องมันจูนโกนดำไรนั่งยกแต่อ้อยมาจากเกย์ไว้เนี่ยนะมันตายโดยซาตะกรมการเงียกอดปราบเธอให้มิสเตอร์โฮลปราบเธอทายังกูแต่ตกเกย์เตอร์ไอทาวิมันเพียบแต่ทีมเซมจังลูกตานั่งก็กอดผมตกเตอร์กอดเอาอ่านให้น้องแมรี่นั่งไอพวกเกย์จะเนี่ยมือทายต้อโกนดำไรจำโบนั่งเตอร์อ่านเนียงคือเจียไม่ใส่มันแน่แดนโจจัดนายเตะตอนเธอนั่งวิจิตรสาในเนียงคือจีเนี่ยได้บังหัดบังเรียนอาสัตกระดอลในครั้งตรงระบอบเนียงนั่งให้เป็นนั่งเนียงจมูกนั่งปะโอนระบอบเนียงนั่งกับบ้านนั่งใจสำนักจมูกนั่งจำโบยสดายได้ไอเคซีจังอ่านเกี่ยวกับบ้านยกอารมณ์สัตว์มวยนั่งยกตะดักกับบ้านจมูกดำโบกับบ้านเบิร์ดยกอารมณ์สัตว์นั่งว่ากระดาษขัดฝอยเกย์นั่งอ่านชาวให้ทั้งปีเนี่ยนั่งคือสบายจัดอย่างครั้งนะให้ลูกตาเมื่อดูซีนั่งได้ซาแต่กอดไปคลายทากาได้มิสเตอร์โฮลกอดไปกาได้นั่งฝอยเมงคลายจังกอดกับบ้านฝอยได้สัมผัสในมัดมวยให้มิสเตอร์โฮลมันแต่ได้นั่งวิก่อนในเจ็ดได้ขนาดได้เกตเดโดยเจ็ดตกตาแต่ปนนอกการอัปลองเทียนไม้ลูกตาเมื่อดูซีกับบ้านสบายจัดไอโกนนำไรดำโบโจเตอร์สำได้จมูกนั่งครมเสียดเตยเตียเป็นนั่งเกกับบ้านปากกาพิการสำได้ระบบครมเสียต่างอ๋อนั่งเตยให้โกนนำไรดำโบคือเกสำได้จมูกนั่งครมนำไรจำนวนปีกับบ้านเตียดดอยเกนั่งดาวตัวถอยจุโกนสัตว์ดำไรระบบอาดำไรต่างปีกับบ้านนั่งจำได้ดำไรได้ชิมได้เกนั่งคืออัตเตอร์บ้านโยมสำได้นั่งเตยให้คณะเป็นนั่งดำโบนั่งเป็นเกบ้านเคยหย่อมวดระบบมนุษย์ใส่เหมือนนั่งโดยจีโรมระบบบัตรใส่นั่งเกกับบ้านเบิร์ดอารมณ์นั่งมาเฟยเจสในกระชวนเกปอาชาลาได้ซาตโรมาใส่นั่งกับเฟยเกกันได้ให้นั่งเป็นเกกันได้มารูเรียงกายระบบเกกับเตอร์บ้านลิตรดางเจสในกระชวนกับบ้านซอยจมูกไอเกเตอร์ให้กัดแท้เกนั่งเหม็นคือจีโกนดำไรปัดประกอบเตประกอบจุโกนสัตว์น้ำเซมเซได้เกยหมกตบไตนำใบมันล้อมในเจสในกระชวนนั่งผัวได้ซาแต่เจียดอกทองระบบเกนั่งไอให้เป็นนั่งกดเฟอร์เอาดำโบนั่นคือเกนั่งขนมครัวระบบเกนั่งมีอารมณ์ทัดโดยจีอย่างเงี้ยจะหลาจอเป็นตักเป็นใดนั่งเตยไอมิสเตอร์โฮลก็กอบเชี่ยวแต่สำรวจสถานการณ์นั่งต้นนั่งได้อัปเปได้จีเนี่ยเมื่อไทยสัตว์นั่งวิจารณ์ซองซอกจมูกน้องมิสเตอร์โฮลแล้วนะวิบานโจโดยช่วยจมูกน้องไม้ระบบดำโบเตอร์ให้วิบานเปลยไม้ดำโบนั่งโจมาขังขนมโรงเสียให้เป็นนั่งคือมาได้ระบบดำโบนั่งวิบเชี่ยวกาเปียโกระบบวิปีเตสในกระชวนต่างอ๋อนั่งนะให้เป็นต้นนั่งได้วิกับบานโจมาได้ขังขนมโรงนั่งให้กับวิบานเสร็จแบบเตสในกระชวนเตอร์ท่าดำไรนั่งคือวิจอเปรย์ใหญ่เฟอร์เตสในกระชวนคือปลาชาล้อรถเชนปีขังขนมโรงเสียนั่งเตอร์ให้เป็นนั่งคือจะหลาจอเป็นตักเป็นใดแต่มาดองนะมิสเตอร์โฮลก็กอดมันไอคอนโทรลสถานการณ์นั่งได้ให้ได้ซาดับเป็นนั่งกอดเพียยิ้มแต่ช่วยสังครูโกนบอกกอดพ้องให้ได้ซาแต่อัปเปได้จิตเนจจะกระนั่งวิจังสำหรับมิสเตอร์โฮลจังวิตาปูนเมื่อขมก็ไอระบบเตสในกระชวนนั่นนะให้ได้ซาทำได้ระบบดำโบนั่งการจะหลาจอคลางลางจนเตอร์กอดกับบานตบกจมูกนั่งทศอารมณ์สำได้เสียนั่งโฟยรงสำได้นั่งคือลมมาแต่มาดองสังการอัปเปนั่งสลับแต่งจังอัปเปนั่นคือจำแนกจิโกไอการอัปลองที่มอปริกรเมื่อสถานการณ์นั่งให้ยกสะสอระบบอัปเปจะกระนั่งจังบาเตยจำนายเอ็มได้ดำโบนั่งก็เตยบานตามเมื่อดูซีนั่งคมคู่กิจทางก็เชื่อดำไรจอเปรนกอดกับบานเตยแต่ปราบมาจ้าดำไรเด็กกอดบานเต็งปีมวลนั่งมาแต่สมัยมาจ้านั่งหมกเต็งยศดำไรแต่เว้นนะให้
ហើយអាប៉ែហ្នឹងក៏បានមកជួបលោកតាមើលស៊ីទៅតែគាត់និយាយថាគឺគាត់ទិញយកតែមេហ្នឹងទៅវិញតែប៉ុណ្ណោះអាកូនគឺគាត់អត់ទិញនោះទេគាត់ទិញក្នុងតម្លៃទៅពាក់កណ្ដាលទេតាមមើលស៊ីក៏គាត់ឯកភាពទៅហើយនៅពេលដែលពួកគេបែកគ្នាហ្នឹងដាំបូគឺគេអត់ចង់ឲ្យម្ដាយរបស់គេនឹងចាក់ចែងពីគេទេប៉ុន្តែយើងដឹងស្រាប់ហើយគ្នាគឺជាសត្វអញ្ចឹងគ្នាអត់មានជំរើសទេព្រោះមនុស្សគឺជាអ្នកបំបែកអញ្ចឹងណាហើយពេលហ្នឹងដាំបូគឺគេសោកសង្រេងយ៉ាងខ្លាំងតែម្ដងហើយអាននិងម៉ារីក៏គេចូលទៅលួងលោមដាំបូអញ្ចឹងចំណែកម៉ារីវិញនាងក៏បានលើឧទាហរណ៍អំពីខ្សែកដែលម្ដាយរបស់នាងបានទុកឲ្យនាងមានបន្តោងសោនៅនឹងអញ្ចឹងណាហើយឯអានក៏គាត់បានដាក់ស្ដាយដីឲ្យទៅដាំបូស៊ីទៅប៉ុន្តែដាំបូវាព្រមស៊ីទេហើយដោយសារតែពួកគេអស់ជំរឿនពួកគេក៏និយាយថាចង់ឲ្យដាំបូនឹងបង្ហាញទេពកោសល្យហោះរបស់គេទៅឲ្យអ្នកមើលទាំងអស់នឹងបានឃើញអញ្ចឹងណាបើសិនជាអ្នកមើលទាំងអស់នឹងបានឃើញទៅពួកគេនឹងមានលុយហើយបើសិនជាតាមមើលដូចស៊ីនឹងមានទស្សនិកជនមើលច្រើនគឺគេអាចទៅទិញយកម្ដាយរបស់គេមកវិញហើយដាំបូដោយសារតែគាត់លឺអាពាក្យពេចន៍ទាំងអស់នឹងទៅក៏ស្រាប់តែគាត់នឹងមានកម្លាំងចិត្តឡើងវិញណាហើយអាននឹងគេក៏បានយករោមសត្វមួយទៅដាក់លើច្រមុះរបស់ដាំបូទៅហើយពេលហ្នឹងដាំបូក៏គាត់បញ្ចេញសមត្ថភាពរបស់គាត់អាចហោះហើរបានដែលធ្វើឲ្យលោកតាមើលដូចស៊ីនឹងគឺគាត់ជឿជាក់ទៅលើសមត្ថភាពរបស់ដាំបូកាលនៅប្លង់ទីមកការសម្ដែងសារជាថ្មីហ្នឹងក៏គេបានរៀបចំឡើងម្ដងទៀតដែលពេលហ្នឹងគឺគេតុបតែងខ្លួនដូចជាពួកខ្លោនអញ្ចឹងហើយគេដាក់ស្វានៅលើទីដ៏ខ្ពស់មួយទៅដែលពេលហ្នឹងដូចយើងឲ្យសត្វដំរីហ្នឹងវាទៅជួយសង្គ្រោះសត្វស្វាហ្នឹងពីអគ្គិភ័យណាពេលហ្នឹងគេក៏បានដាក់ដាំបូនៅលើបន្ទះដែកមួយទៅហើយគេយោងឲ្យដាំបូនោះឡើងទៅលើកាន់តែខ្ពស់តែម្ដងណាទស្សនិកជនពេលហ្នឹងគឺគេស្រាវសាច់ចំនួនដាំបូហើយស្វានៅទីតាំងហ្នឹងឯងឲ្យមានភ្លើងមានអីចឹងទៅណាហើយគេធ្វើយ៉ាងណាហ្នឹងឲ្យដាំបូគាត់យកទឹកពីខាងក្រោមហ្នឹងទៅបណ្ដុតអាភ្លើងហ្នឹងណាហើយដាំបូក៏គាត់ធ្វើបានសម្រាប់ហើយនៅពេលដែលគាត់ជួយសង្គ្រោះស្វាបានហើយហ្នឹងគេក៏បានផលិតភ្លើងផលិតអីប៉ុន្តែពេលហ្នឹងក៏ស្រាប់តែមានកំហុសបច្ចេកទេសណាព្រោះដាំបូគាត់ព្រមហក់ចូលមកខាងក្រោមទេអាភ្លើងហ្នឹងក៏ស្រាប់តែវាបើកឡើងវិញដែលធ្វើឲ្យឆេះណាទីតាំងដែលដាំបូហ្នឹងកំពុងតែស្ថិតនៅនឹងហើយដោយសារតែគេមិនអាចហោះចូលក្រោមបានអញ្ចឹងម៉ារីនឹងក៏បានឡើងលើចដាហើយយករោមសត្វទៅឲ្យដាំបូប៉ុន្តែដោយសារតែភ្លើងឆេះកាន់តែខ្លាំងហើយចឹងអាចដាហ្នឹងក៏វាបានបាក់មកខាងក្រោមប៉ុន្តែសំណាងហើយម៉ារីនឹងក៏ធ្លាក់ទៅក្នុងអាទឹកបឹងដែលគេដាក់នៅកណ្ដាលហ្នឹងទេចំណែកឯដាំបូពេលហ្នឹងគឺគេឆ្លេឆ្លាចលាចលពេញទឹកពេញដីហើយទីបំផុតទៅគេក៏អាចហោះបានហើយទស្សនិកជនក៏គេសម្ដែងការសាទរតែម្ដងណាហើយដោយសារតែការសម្ដែងលើកហ្នឹងហើយក៏ធ្វើឲ្យមានកាសែតជាច្រើនហ្នឹងបានចុះផ្សាយអំពីការហោះហើររបស់ដាំបូហ្នឹងហើយដំណឹងហ្នឹងក៏បានលើទៅដល់លោកតា Dreamland ដែលគាត់គឺជាម្ចាស់សួនកំសាន្តដ៏ធំនៅកណ្ដាលក្រុងញូវយ៉កណាហើយគាត់ឃើញដំណឹងហ្នឹងទៅគាត់ក៏ធ្វើដំណើរទៅជួបជាមួយនឹងលោកតាមើលដូចស៊ីគាត់ធ្វើដំណើរទៅជាមួយនឹង Colette នាងគឺជាអ្នកលេងសៀកដែលអាចហោះបាននាងក៏បានសួរទៅលោកតាមើលដូចស៊ីទៅតើពួកគេធ្វើយ៉ាងណាទើបអាចឲ្យដាំបូហ្នឹងអាចហោះបានប៉ុន្តែពេលហ្នឹងលោកតាមើលដូចស៊ីហ្នឹងគឺគាត់អត់ព្រមប្រាប់ពីបច្ចេកទេសហ្នឹងទេនិយាយទៅគាត់លាក់ដែរអញ្ចឹងណាពួកគេរកស៊ីតាក់ទងទៅនឹងសៀករហស្សកម្មហ្នឹងដូចគ្នាអញ្ចឹងគឺគេអត់ប្រាប់ទេបានពេលហ្នឹងលោកតា Dreamland ហ្នឹងក៏បានប្រាប់ទៅលោកតាមើលដូចស៊ីហ្នឹងទៅថាពួកគាត់ហ្នឹងមកហ្នឹងគឺគាត់ចង់ហៅលោកតាមើលដូចស៊ីហ្នឹងទៅសហការរកស៊ីជាមួយគ្នាលក្ខណៈដែលយើងចែកហ៊ុនអញ្ចឹងណាហើយសូមឲ្យគាត់ហ្នឹងឲ្យឈប់ដើរសម្ដែងមើលទៅដូចវាអត់ស្តង់ដារអញ្ចឹងទៅនៅក្នុងអា Dreamland របស់គាត់ដែលវាគឺជាទីតាំងមួយដ៏អស្ចារ្យតាមមើលដូចស៊ីស្ដាប់ទៅទំនងក៏គាត់ឯកភាពកាន់តែប្លង់ទៀតមកហ្នឹងក្រុមសៀករបស់លោកតាមើលដូចស៊ីទាំងអស់ហ្នឹងគឺគេបានធ្វើដំណើរទៅអាសួនកំសាន្ត Dreamland តែម្ដងណាហើយយើងមើលឃើញទៅថាពិតជាអស្ចារ្យមែនដូចជាសួនកំសាន្តដែលយើងធ្លាប់ទៅលេងហ្នឹងហើយគេរៀបចំមើលទៅហ្នឹងដូចជាការថតកូនមួយអញ្ចឹងហើយក្រុមសៀករបស់លោកតាមើលដូចស៊ីហ្នឹងគេសប្បាយចិត្តយ៉ាងខ្លាំងហើយលោកតាមើលដូចស៊ីទៅបានលោកតា Dreamland ហ្នឹងផ្ដល់ទូនាទីផ្ដល់ឋានៈនិយាយទៅដូចជាយើង share holder អញ្ចឹងនៅក្នុងទីកន្លែងការិយាល័យរបស់គេស្បីតែពួកក្មេងៗទាំងអស់ហ្នឹងក៏គេសប្បាយចិត្តដែរព្រោះនៅទីកន្លែងហ្នឹងវាគឺជាទីកន្លែងនៃការសម័យដែលយើងគិតថាมันអាចខ្លាចទៅជាការពិតទេតែពួកគេអាចធ្វើឲ្យវាហ្នឹងខ្លាចទៅជាការពិតការនៅប្លង់ទៀតមកហ្នឹង Colette ក៏បានទៅហ្វឹកហាត់ជាមួយនឹងដាំបូអញ្ចឹងណាដំបូងគឺនាងព្យាយាមហ្វឹកហាត់ជាមួយនឹងដាំបូប៉ុន្តែគឺអត់ទទួលបានជោគជ័យរហូតមកប្លង់ពីរប្លង់អញ្ចឹងទៅបាននាងជាមួយនឹងដាំបូហ្នឹងអាចហោះជាមួយនឹងគ្នាបានប៉ុន្តែហោះពេលហ្នឹងគឺហោះធ្លាក់មកនៅខាងក្រោមទេហើយលោកតា Dreamland ក៏គាត់មកឃើញពីសកម្មភាពទាំងអស់ហ្នឹងទៅហើយគាត់សប្បាយចិត្តមែនទែននៅពេលដែលឃើញថាពួកគេហ្នឹងអាចធ្វើកិច្ចការទាំងអស់ហ្នឹងបានសម្រេចណាហើយពេលហ្នឹងគេក៏បានបង្កើតលក់សម្បត្តិទៅហើយសម្បត្តិហ្នឹងគឺលក់អស់តែម្ដងហើយមានទស្សនិកជនយ៉ាងច្រើនហ្នឹងមករងចាំមើលការសម្ដែងរបស់ដាំបូទៅនឹងដែរតា Dreamland ហ្នឹងបានហៅប្រធានធនាគារហ្នឹងឲ្យមកមើលដែរអញ្ចឹងណាព្រោះគាត់ចង់ពង្រីកសកម្មភាពរបស់ពួកគាត់ហ្នឹងជាបន្តទៀតហើយការសម្ដែងហ្នឹងក៏បានចូលមកដល់អស់ពីក្រុមសៀកដែលគេសម្ដែងបើកឆាកហ្នឹងហើយហ្នឹងក៏ចូលដល់ពេលវេលាដែលដាំបូហើយនឹង Colette ហ្នឹងត្រូវសម្ដែងសមត្ថភាពរបស់ពួកគេប៉ុន្តែពេលហ្នឹងនៅពេលដែលគេបានយកដាំបូឡើងទៅដល់ខាងលើហើយ Colette នាងជិះចង្គៀងពីខាងក្រោមឡើងទៅដែរហ្នឹងពេលហ្នឹងនាងក៏បានធ្វើសញ្ញាឲ្យដាំបូហោះអញ្ចឹងណាហើយកាន់តែ surprise ទៀតហ្នឹងនៅខាងក្រោមនេះគឺអត់មានខ្សែអីដើម្បីការពារនោះទេព្រោះនៅការដែលពួកគេវឹកហាត់ហ្នឹងគេគិតថានឹងដាក់ខ្សែហ្នឹងដើម្បីការពារខ្លាចធ្លាក់ទៅស្លាប់អញ្ចឹងណាប៉ុន្តែតា Dreamland គាត់គិតថាបើសិនជាដាក់ខ្សែហ្នឹងទៅវាមើលទៅវាមិនអស្ចារ្យទេហើយតាប្រធានធនាគារហ្នឹងប្រកាសជាមិនឲ្យលុយដែរហើយដោយសារតែអស់ជំរឿហើយ Colette ជាមួយនឹងដាំបូហ្នឹងក៏គេព្យាយាមសម្ដែងសមត្ថភាពរបស់គេប៉ុន្តែដោយសារតែដាំបូគេទីតាក់ហើយព្រមនឹងបច្ចេកទេសហោះហ្នឹងវាមិនត្រឹមត្រូវផងហ្នឹងក៏សារតែធ្វើឲ្យ Colette ហ្នឹងធ្លាក់មកខាងក្រោមតែម្ដងអត់តាក់ជាមួយនឹងសពុតរបស់នាងតែសំណាងល្អហើយហល់បានបោះខ្សែមួយឲ្យនាងកាន់នាងក៏អាចរួចជីវិតចំណែកដាំបូវិញនៅពេលដែលគេរៀបនឹងធ្លាក់ហ្នឹងចំោះរបស់គេក៏ស្រូបបានរមអស័យហ្នឹងហើយពេលហ្នឹងគេក៏បង្ហាញឥទ្ធិពលរបស់គេបង្ហាញសមត្ថភាព
របស់គេហោះឆ្វែលជុំវិញរោងសៀកនឹងទៅដល់ធ្វើទស្សនិកជននោះគឺពួកគេសប្បាយចិត្តយ៉ាងខ្លាំងតែម្ដងប៉ុន្តែរំពេចនឹងស្រាប់តែសម្លេងម្ដាយរបស់គេនឹងបានបន្លឺឡើងចេញពីអទីតាំងមួយទៀតដែលជាទីតាំងគេដាក់សត្វទាំងអស់ហ្នឹងគេហៅថាសត្វដែលមើលទៅរៀងកាចសាហាវអញ្ចឹងណាហើយដោយសារតែកូននឹងម្ដាយនៅពេលដែលកូនបានលឺសម្លេងម្ដាយស្រែកឲ្យទួញរកអញ្ចឹងគឺគេបានហោះចេញពីរោងសៀកនោះសម្ដៅទៅរកម្ដាយរបស់គេតែម្ដងណាហើយនៅពេលដែលគេបានឃើញម្ដាយហ្នឹងគឺគេមានអារម្មណ៍ថាគេនឹករលឹកគ្នាយ៉ាងខ្លាំងតែម្ដងទៅហើយដែលធ្វើឲ្យតា Disneyland ហ្នឹងគឺគាត់ឆ្ងល់ថាតើវាមានរឿងរ៉ាវឲ្យកាត់ឡើងគាត់ក៏បានបោះដៃទៅសួរអាកូនចៅចិត្តអាក្រក់គាត់ទៅវាក៏បានប្រាប់ថាដាំបូនគឺគេហោះទៅទីតាំងហ្នឹងឯងពួកគេក៏បានទៅមើលទៅក៏ដឹងថាដាំបូហើយនឹងចាំបូហ្នឹងគឺជាម្ដាយហើយនឹងកូនជាមួយគ្នាណាតា Dreamland ក៏បានឲ្យគេបិទអាទីតាំងហ្នឹងភ្លាមយប់ហ្នឹងគាត់គិតថាស្អែកគាត់នឹងចម្លៀសយកម្ដាយចាំបូហ្នឹងចេញពីសួនសត្វរបស់គាត់ហើយបើទោះបីជាពួកក្មេងៗទាំងពីរនាក់ហ្នឹងគេព្យាយាមបញ្ចុះបញ្ចូលឬក៏សុំការអនុគ្រោះយ៉ាងណាក៏តា Disneyland គឺគាត់នៅតែសម្រេចចិត្តថានឹងចម្លៀសយកម្ដាយរបស់ដាំបូហ្នឹងចេញអញ្ចឹងណាព្រោះគាត់គិតថាបើសិនជាទុកទៀតហ្នឹងម្ដាយរបស់ដាំបូប្រកាសជាអត់អាចឲ្យដាំបូហ្នឹងវាអាចហោះឬក៏សម្ដែងឲ្យទស្សនិកជនហ្នឹងបានមើលនោះទេហើយព្រឹកឡើងហ្នឹងពួកក្មេងៗទាំងអស់ហ្នឹងក៏នៅតែទៅសុំតា Disneyland ហ្នឹងភាសាទៀតតែតា Disneyland គាត់នៅតែនិយាយដដែលទេថាគាត់បានសម្រេចចិត្តច្បាស់លាស់ហើយថ្ងៃហ្នឹងគឺគេនឹងបញ្ជូនម្ដាយរបស់ដាំបូហ្នឹងចេញពីសួនលើវិនុតទៀតគាត់ក៏បានប្រាប់ទៅលោកតាមើលដូចស៊ីទៅថាក្រុមសៀករបស់គាត់ទាំងអស់ហ្នឹងគឺគាត់នឹងអត់ឲ្យការងារធ្វើទេដែលធ្វើឲ្យលោកតាមើលដូចស៊ីគឺគាត់ស្រឡាំងកាំងតែម្ដងថាពួកគេហ្នឹងបានចុះកងត្រាជាមួយគ្នាថានឹងយកក្រុមការងាររបស់លោកតាមើលដូចស៊ីទាំងអស់ហ្នឹងឲ្យមកធ្វើការនៅក្នុងអាសួន Dreamland ហ្នឹងដែរប៉ុន្តែពេលនេះក៏ស្រាប់តែអាប៉ែ Dreamland គាត់ប្រាប់ថាអត់ទេអ្នកទាំងអស់គ្នាហ្នឹងអត់មានត្រូវធ្វើការនៅកន្លែងហ្នឹងទេគឺគាត់អត់ជួលនោះទេហើយពេលហ្នឹងក្រុមទាំងអស់គ្នានៅពេលដែលបានដឹងរឿងរ៉ាវទាំងអស់ហ្នឹងទៅគឺពួកគេសែតយ៉ាងខ្លាំងតែម្ដងណាគេក៏បានធ្វើដំណើរទៅឆ្លៀដាំបូជាលើកចុងក្រោយទៅហើយពេលហ្នឹង Hall ក៏គាត់បានដឹងពីរឿងរ៉ាវទាំងអស់ហ្នឹងដែរទន្ទឹមនឹងហ្នឹងដែរក៏ស្រាប់តែអាប៉ែមួយដែលជាអ្នកចាត់ការឲ្យលោកតា Dreamland ពេលហ្នឹងក៏គាត់សុំអាតា Dreamland ហ្នឹងឈប់ធ្វើការដែរទាំងអស់គ្នាក៏សួរទៅតាមមូលហេតុអីបានជាលោកតាហ្នឹងសុំឈប់ធ្វើការឲ្យអាតា Dreamland ហ្នឹងតាក៏គាត់និយាយទៅថាអាតា Dreamland គឺគាត់សាហាវខូខើណាស់គឺគាត់គិតថាគាត់នឹងសម្លាប់ម្ដាយដាំបូចោលនៅយប់ហ្នឹងហើយអ្នកទាំងអស់គ្នានៅពេលដែលឮរឿងរ៉ាវថាតា Dreamland ហ្នឹងចង់សម្លាប់ម្ដាយដាំបូចោលអញ្ចឹងពួកគេក៏បាននាំមេគ្នាហើយរៀបគម្រោងការក្នុងការជួយសង្គ្រោះចាំបូចេញពីអាសួន Dreamland ហ្នឹងតែម្ដងណាហើយពួកគេហ្នឹងក៏ deal ជាមួយគ្នានឹងទៅហើយយប់នៃការសម្ដែងចុងក្រោយហ្នឹងក៏បានចូលមកដល់ពេលហ្នឹងពួកគេបានបែងចែកភារកិច្ចរបស់ពួកគេហ្នឹងរៀងខ្លួនទៅក្រុមដែលអត់បានទទួលការសម្ដែងនៅក្នុង Dreamland ហ្នឹងគឺនាងមច្ឆាហ្នឹងគាត់ក៏បានទៅឈររេរនៅកន្លែងមាត់ច្រកម្ដាយរបស់ដាំបូអញ្ចឹងលក្ខណៈដូចយើងទៅសម្ដែងជាឈុតដីមច្ឆាអញ្ចឹងទៅដែលធ្វើឲ្យពួកអ្នកយាមហ្នឹងក៏វាបានចូលទៅខាងក្នុងហ្នឹងហើយពេលហ្នឹងគាត់ក៏បានចាប់អ្នកយាមពីរនាក់ធ្លាក់ទៅខាងក្នុងទឹកទៅឲ្យក្រុមការងារគាត់ផ្សេងទៀតចូលទៅសង្គ្រោះម្ដាយរបស់ដាំបូដែលពេលហ្នឹងកូនចៅរបស់តា Dreamland កំពុងតែនាំម្ដាយរបស់ដាំបូហ្នឹងឡើងទៅលើឡានទ្រង់ធំមួយអញ្ចឹងណាហើយក្រុមពួកសៀកទាំងអស់ហ្នឹងក៏គេធ្វើអាការងារហ្នឹងបានសម្រាប់អញ្ចឹងទៅគេក៏បានបិទភ្លើងហើយធ្វើសម្លេងដូចជាសត្វទាំងអស់ហ្នឹងអញ្ចឹងព្រោះនៅទីតាំងហ្នឹងគឺជាសត្វកាចសាហាវណាហើយអាកូនចៅទាំងអស់ហ្នឹងក៏វាមានអារម្មណ៍ថាភ័យខ្លាចវាខ្លាចថាសត្វទាំងអស់ហ្នឹងវារួចចេញមកពីខាងក្នុងទ្រុងហ្នឹងមកខាំពួកគេអញ្ចឹងណាហើយអាប៉ែមួយដែលជាអ្នកឥណ្ឌាហ្នឹងគាត់ក៏បានដាក់ពោះវែកនៅខាងក្នុងឡានទៅដេញអាប៉ែតកងឡានហ្នឹងចុះមកខាងក្រោមហ្នឹងហើយគាត់ឡើងទៅខាងលើហ្នឹងចំណែកឯក្រុមគេផ្សេងទៀតហ្នឹងក៏បានមកបញ្ឆោតអាប៉ែចិត្តអាក្រក់ហ្នឹងចេញពីឡានហ្នឹងទៅហើយទីបំផុតទៅពួកគេក៏ធ្វើបានសម្រេចហើយនាំម្ដាយរបស់ដាំបូហ្នឹងចូលទៅខាងក្នុងឡានចំណែកពួកគេក៏ចូលទៅខាងក្នុងឡានហ្នឹងដែរហើយអ្នកទាំងអស់គ្នាក៏បានបើកចេញពីទីតាំងហ្នឹងទៅហើយពេលហ្នឹងយើងទៅនិយាយពីដាំបូដែលគាត់កំពុងតែសម្ដែងជាមួយនឹង Colette ណា Colette ហ្នឹងក៏គាត់សហការជាមួយនឹងដាំបូដែរហើយគ្រប់យ៉ាងហ្នឹងគឺប្រព្រឹត្តទៅដោយការពីអាឆាកមុនអញ្ចឹងគេក៏បានដាក់ដាំបូនៅកណ្ដាលហ្នឹងទៅរូតគេឡើងទៅខាងលើទៅចំណែក Colette គឺនាងឡើងតាមចង្គៀងរបស់នាងហ្នឹងឡើងទៅខាងលើហ្នឹងដែរអញ្ចឹងទៅហើយភ្លាមហ្នឹងMr. Hall ដែលពេលហ្នឹងអាប៉ែ Dreamland គឺគាត់ដឹងថាមានរឿងរ៉ាវកើតឡើងអញ្ចឹងណាគឺគាត់បានឲ្យកូនចៅគាត់ទៅតាមចាប់ Mr. Hall ហើយនឹងចាប់អានហើយនឹង Mary ចំណែកលោកតាមើលដូចស៊ីហ្នឹងក៏គាត់ទៅជួយ Hall ដែរព្រោះពេលហ្នឹង Hall គឺបានឡើងលើតបូសៀកអញ្ចឹងដើម្បីធ្វើយ៉ាងណាគាត់ទៅចាក់តបូសៀកហ្នឹងទៅហើយឲ្យដាំបូជាមួយនឹង Colette ហ្នឹងហោះចេញមកតាមតបូហ្នឹងគ្រប់យ៉ាងហ្នឹងក៏ប្រព្រឹត្តទៅតាមការរៀបចំ Colette ជាមួយនឹងដាំបូពេលហ្នឹងពួកគេក៏អាចហោះជិះគ្នាហែលចុះហែលឡើងនៅខាងក្នុងសាលសម្ដែងហ្នឹងណាធ្វើទស្សនិកជនគឺគេសប្បាយចិត្តណាស់ហើយហោះបានមកជុំពីជុំទៅពេលហ្នឹង Mr. Hall ក៏គាត់បើកតបូហ្នឹងបានហើយពួកគេក៏បានហោះចេញពីទីតាំងតែម្ដងធ្វើតា Dreamland ហ្នឹងគឺគាត់ក្តៅក្រហាយតែម្ដងហើយគាត់ក៏បានប្រើកូនចៅរបស់គាត់ឲ្យដេញចាប់ពួកគេចំណែកឯដាំបូនិង Colette វិញហ្នឹងពួកគេក៏បានហោះទៅអាទីតាំង Tower ដ៏ខ្ពស់មួយដូចជារ៉ុកកែតអញ្ចឹងណាហើយទៅដល់ទីតាំងគឺគេទៅបិទភ្លើងហើយនឹងបើកទ្វារឲ្យឡានដឹកម្ដាយគេហ្នឹងចេញទៅខាងក្រៅណាហើយពួកគេទាំងពីរនាក់ហ្នឹងក៏ធ្វើបានសម្រេចហើយតា Dreamland គាត់ឃើញចុះគឺគាត់ក្តៅក្រហាយណាគាត់ធ្វើដំណើរទៅអាគារដែលគេបញ្ជាប្រព័ន្ធនៅខាងក្នុង Dreamland ទាំងអស់ហ្នឹងតែម្ដងហើយទៅដល់កន្លែងហ្នឹងពួកអកូនចៅហ្នឹងក៏បានប្រាប់ទៅថាយើងអាចបើកភ្លើងនឹងព្រាមទៅគឺវាត្រូវការពេលវេលាប៉ុន្តែតាហ្នឹងក៏គាត់អត់ស្ដាប់ទេគាត់ចង់បើកព្រាមតែម្ដងគាត់វាយលើអាប្រព័ន្ធបញ្ជាទាំងអស់ហ្នឹងទៅវាយចុះវាយឡើងហ្នឹងក៏ស្រាប់តែធ្វើប្រព័ន្ធអគ្គិសនីនិងប្រព័ន្ធបញ្ជានៅក្នុងមជ្ឈមណ្ឌល Dreamland គេគឺវាឆ្លងនៅពេលដែលវាឆ្លងទៅវាក៏ផ្ទុះឆេះពេញទឹកពេញដីទាំងអាសាលសម្ដែងធំយីទៅឆេះគ្រប់ទីកន្លែងតែម្ដងណាភ្ញៀវក៏ចលាចលពេញទឹកពេញដីនឹងទៅហើយពេលហ្នឹងតា Dreamland ក៏គាត់មិនដឹងថាត្រូវធ្វើយ៉ាងណាទេគាត់ក៏ចុះមកខាងក្រោមទៅ
ទៅបជាកូនចៅរបស់គាត់ហ្នឹងឲ្យដេញចាប់ពួកគេជាបន្តទៀតអញ្ចឹងណាហើយពេលហ្នឹងអាកូនចៅចិត្តអាក្រក់វាបានដេញអាននិង Mary ហ្នឹងចូលទៅក្នុងអាសាសម្ដែងធំមកចំណែកឯ Hall វិញគាត់បានដើររកកូនប្រុសស្រីរបស់គាត់ហ្នឹងនៅទីតាំងផ្សេងៗគាត់បានទៅជួយរំដោះសត្វសេះសត្វគោសត្វក្របីផ្សេងៗដែលជាសត្វសម្ដែងនៅក្នុងរោងសៀកនឹងចេញណាហើយពេលហ្នឹងគាត់ក៏គិតថាអាននិង Mary ប្រហែលជានៅខាងក្នុងអារោងសាលធំហ្នឹងគាត់ក៏បានជិះសេះចូលទៅខាងក្នុងហ្នឹងហើយប្រជាជននោះក៏គេផ្អើលឆាឡោមានប៉ូលីសមានអីទៅជួយបន្លត់ទឹកទាំងអស់ហ្នឹងចំណែកឯ Colette ជាមួយនឹង Dumbo វិញគេក៏បានហោះមកជួបជាមួយនឹងម្ដាយរបស់គេហ្នឹងបានសម្រេចហើយពេលហ្នឹងដោយសារតែពួកគេឃើញថាមានផ្សែងអញ្ចឹងហ្នឹង Dumbo វាដឹងហើយថាអាននិង Mary ប្រកាសជានៅទីតាំងហ្នឹងណាវាក៏បានហោះធ្វើដំណើរមកណាកន្លែងសួនសត្វហ្នឹងម្ដងទៀតហើយពេលហ្នឹងវាក៏បានហោះចូលទៅក្នុង hall ធំហ្នឹងដែរទៅដែលពេលហ្នឹងអានហើយនឹង Mary ហើយនឹង Hall គឺគេបានជួបគ្នាប៉ុន្តែគឺគេអាចរត់ចេញមកខាងក្រៅហ្នឹងបានទេព្រោះវាភ្លើងឆេះកាន់តែខ្លាំងណាពេលហ្នឹងDumbo គេក៏បានហោះទៅយកទឹកទៅបាញ់ភ្លើងអាតិចៗហ្នឹងដើម្បីអ្នកទាំងអស់គ្នាហ្នឹងចេញមកខាងក្រៅពួកគេហ្នឹងក៏ធ្វើបានសម្រេចប៉ុន្តែគួរឲ្យសោកស្ដាយអារោមបាក់សីដែល Dumbo ប្រើសម្រាប់ហោះហ្នឹងវាបានឆេះនៅខាងក្នុងហ្នឹងហើយអញ្ចឹង Dumbo វាអាចហោះបានជាបន្តទៀតទេហើយ Mary ក៏បានសួរទៅ Dumbo ទៅតាមមូលហេតុបាន Dumbo ព្រមហោះទៅទៀតអញ្ចឹងណាហើយពេលហ្នឹងនាងក៏ដឹងថាអារោមសัตว์ហ្នឹងគឺវាបានឆេះក៏ស្រាប់តែនាងនិយាយលើកទឹកចិត្តទៅ Dumbo ទៅថាចាប់ពីពេលហ្នឹងទៅនាងអត់ត្រូវការខ្សែកដែលជាគេម្ដាយរបស់នាងដើម្បីជំរុញទឹកចិត្តនាងជាបន្តទៀតទេហើយនាងក៏បានបោះខ្សែកទៅខាងក្នុងភ្លើងទៅដែលវាជាសញ្ញាដូចជាការលើកទឹកចិត្តទៅដល់ Dumbo ថាគេមិនបាច់ចាំបាច់ត្រូវការអារោមសัตว์ហ្នឹងដើម្បីហោះនោះទេហើយ Dumbo ក៏គាត់អាចហោះនាំក្មេងៗទាំងពីរហ្នឹងចេញពីទីតាំងហ្នឹងមកចំណែកឯ Mr. Hall វិញហ្នឹងក៏គាត់បញ្យល់ជាមួយនឹងពួកអាចិតអាក្រក់ទាំងអស់ហ្នឹងទៅហើយតា Trimland គឺគាត់អាចបញ្យល់ឈ្នះ Mr. Hall ទៅចុងក្រោយគាត់ក៏បានជិះសេះរបស់គាត់ហ្នឹងដូចជាការដែលគាត់សម្ដែងសៀកនៅ Mr. Cowboy ហ្នឹងដោយដែលការដែលគាត់ហ្នឹងមានដៃទាំងពីរហ្នឹងហើយជិះចេញពី Trimland ហ្នឹងមកចំណែកតា Trimland ហ្នឹងពេលហ្នឹងគឺគាត់បញ្ជាកូនចៅគាត់ប៉ុន្តែគឺគេធ្វើអីកើតបើសិនជាគេចេញពីទីតាំងហ្នឹងអស់ហើយតា Mercy ជាមួយនឹងខាងធនាគារគឺគាត់ឈរមើលសកម្មភាពទាំងអស់ហ្នឹងតែម្ដងណាហើយតាធនាគារក៏និយាយចំអកទៅតាម Trimland ហ្នឹងទៅថាគ្រប់យ៉ាងរបស់អ្នកឯងគឺត្រូវបានខ្ទេចខ្ទីអស់ហើយពេលហ្នឹងគឺគាត់នឹងឲ្យលុយទៅតា Mercy ខ្ចីដើម្បីកសាងក្រុមសៀករបស់គាត់ឡើងវិញអញ្ចឹងណាហើយតា Trimland គឺគាត់ខឹងយ៉ាងខ្លាំងតែគាត់មិនដឹងថាធ្វើអីកើតនោះទេនិយាយទៅគាត់ខ្លាចទៅជាតួអង្គដែលបរាជ័យនៅក្នុងសាច់រឿងហ្នឹងហើយអ្នកទាំងអស់គ្នាហ្នឹងក៏បានធ្វើដំណើរមកជួបជុំគ្នាទៅនៅទីតាំងកំពង់ផែអញ្ចឹងណាព្រោះពេលហ្នឹងគេនឹងបញ្ជូន Dumbo និងម្ដាយរបស់គេហ្នឹងមកតំបន់អាស៊ីរបស់យើងវិញហើយតែនៅក្នុងសាច់រឿងហ្នឹងគេបញ្ជាក់ទេថាវានៅប្រទេសណាអញ្ចឹងណាអាចនៅប្រទេសឥណ្ឌាព្រោះការជំនាន់ហ្នឹងប្រទេសឥណ្ឌាហ្នឹងវាមានជង្រុកសត្វព្រៃច្រើនអញ្ចឹងណាហើយពេលហ្នឹងពួកគេក៏លាគ្នាទៅហើយពេលវេលានៃការបែកគ្នាហ្នឹងក៏បានចូលមកដល់Dumboជាមួយម្ដាយគេក៏ចូលទៅខាងក្នុងកប៉ាល់ទៅទាំងអស់គ្នាហ្នឹងក៏ឈរលាគ្នាពោពេញដោយសេចក្តីអាឡោះអាល័យកាត់នៅប្លង់ទៀតមកហ្នឹងគ្រប់យ៉ាងហ្នឹងក៏បានល្អប្រសើរទៅក្រុមសៀករបស់លោកតា Mercy ដោយសារតែបានកម្ចីពីធនាគារគាត់ក៏បានអាប់ដេតទីតាំងរបស់គាត់ហើយក៏បានរៀបចំវាឡើងវិញអញ្ចឹងប៉ុន្តែនៅតែបែបអាហៅថាការលេងសៀកបែបស្រុកស្រែតារ៉ែនៅទេហើយតួអង្គសំខាន់ហ្នឹងគឺមាន Dumbo នឹងឯងប៉ុន្តែ Dumbo ពេលហ្នឹងគឺគេនិមិត្តទៅជារូបលក្ខណៈតុក្កតាហើយនាងមច្ឆានាងអីនិយាយទៅមើលទៅក្រុមសៀកគាត់ទាំងអស់គឺសិតតែមានការងារធ្វើចំណែកឯអានិង Mary ហ្នឹងគេក៏មកបញ្ចេញអាទេពកោសល្យបែបវិទ្យាសាស្ត្ររបស់គេនៅទីតាំងហ្នឹងដែរគឺគេបានចាក់ស្លាយដូចយើងមើលកុនអញ្ចឹងណាហើយដល់ឡែក Mr. Hall ហើយនិង Colette វិញគេក៏ខ្លាចទៅជាដៃគូសម្ដែងជាមួយគ្នាព្រោះពីរនាក់ហ្នឹងមើលទៅប្រហែលជាចង់ស្រឡាញ់គ្នាហើយដំណើរជីវិតរបស់សិល្បករសៀកទាំងអស់ហ្នឹងក៏ប្រព្រឹត្តទៅពោពេញដោយភាពសប្បាយរីករាយហើយរឿងកូនដំរីហោះ Dumbo ក៏ចប់ដោយបរិបូរណ៍តែប៉ុណ្្នឹងទៅជាចុងក្រោយបើ admin និយាយទៅវាលើសលួសខ្វះខាតត្រង់ប្រការណាមួយកុំប្រកែប្រកាន់អីលើពីនោះទៀតកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងឲ្យប៉ុស្តិ៍ដែរមិនសម្រាប់រឿង Studio ជម្រាបលាបាយបាយ